សូមរីកចម្រើនចាសូមរីកចម្រើនបានប្រកបដោយព្រះពរបានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចឥឡូវពិភពលោកទាំងមូលដែលបានប្រទានឲ្យទូលបង្គំដល់អ្នកគ្នាបានចាយសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអរគុណព្រះអម្ចាស់អរគុណយើងមកវ៉ារាប់លុយមែនលុយស្អិតមែនកូនយកមកនោះនេះតមួយខ្ញុំទៅពួកយើងមកទៀតនោះពីនេះអត់នេះដឹងណាតមួយចៃអានេះខ្រាន់សិននេះចៃអានេះនៅនេះហើយយ៉ាងចឹងអានេះនៅអត់ខ្រាន់នេះនេះរៀនពន់នេះអើបានហើយហើយបានហើយខ្ញុំតោះតោះគ្រប់ហ่าសូមអរគុណព្រះជាម្ចាស់បានប្រទៀនបានប្រទៀនបានប្រទៀនលុយមកផែនដីនេះលុយមកផែនដីនេះឲ្យទូបង្គំបានចាយក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនណែពីនេះណែឲ្យកូនចៃ